សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការបិទកុំឲ្យគេ tag ចូលក្នុង profile យើងញ៉ៃញ៉ៃ load មកលើ profile យើងញ៉ៃញ៉ៃអញ្ចឹងណាគេនៅតែអាច tag ចូលអញ្ចឹងប៉ុន្តែគ្រាន់ថាវាអត់ load ចូល profile យើងភ្លាមៗទេលុះត្រាតែយើងអនុញ្ញាតឲ្យវា load ចូល profile យើងអញ្ចឹងមានន័យថាយើងមានសិទ្ធិ review មុននឹងអនុញ្ញាតឲ្យ post ទាំងអស់ហ្នឹង load ចូល profile យើងអញ្ចឹងរបៀបធ្វើគឺយើងចូលមកកាន់ profile របស់យើងមកយើងចូល settings នេះមកយើង scroll ចុះក្រោមយើងយកពាក្យថា profile and tagging ហ្នឹងអញ្ចឹងយើង open អានេះឲ្យចេញ queue អញ្ចឹងណាអានេះអីយើង open នៅវា queue អញ្ចឹងមកអញ្ចឹងប៉ុណ្ណឹងគឺពេលដែលគេចង់ tag អីនៅក្នុង profile យើងគឺយើងត្រូវមានសិទ្ធិ review សិនមុននឹងវា load ចូលមកឃើញនៅលើ profile យើងអញ្ចឹងណាអញ្ចឹងគឺយើងមានសិទ្ធិ review អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះបាយបាយ